អេយ៉ាយ៉ាយ រាធានុសិតអើយអេណារាធានុសិតធានុសិតធ្វើអីនឹងធានុសិតអើយធានុសិតណាញ់ណាឡានកូនខាណាខាបាក់ឡានហើយអូយអូយអូយណាគេយំក្មួយនីតាមែនយំទៀតគិតអើយគប់ឡានចោលរហូតអីយ៉ូយទៀតសិតរទេនសិតអើយរទេនសិតអើយរទេនសិតអូអីយ៉ូយម៉ែហ៎យ៉ូយអូយអិចអិចណាអិចមើអញណាណាអិចអូយអូយយល់អូយយល់ហើយទេណាអេម៉ែមកមកអូនលើងឆ្លុះគ្នារឿងផោមស្អុយស្អុយទៅលើអាណាផោមស្អុយអាណាផោមស្អុយផោមស្អុយដល់គ្នាណាមានផោមអាអូនសិតទេអត់ស្អុយសិតណោះនេះណាកូនចេញទៅណាអ្នកណាងាក់ម៉ាក់អើយម៉ាក់ម៉ាមីម៉ាមីពូគូដាដាម៉ាមីពូគូអើយ
ơi. Sệt. Mình tên sệt ơi. Ủa ngọt đó. À rụng rơ cục cái lai mong nè. Nói tâm chê. Rồi xìa đào phong. Rôm đây. Chê đào ấy mạch nâu xinh em đi. Rụng rơ cái bình tẹt mong. Sớt. Thiên đồ sớt. Thiên đồ sớt ơi.